បាទខ្ញុំបាទសូមលំអរកាយគ្រប់នឹងជំរាបសួរបាទហើយសូមស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទដែលមានឈ្មោះថា Technology ដែលតែងតែចែករំលែកនៅព័ត៌មានក៏ដូចជាវីដេអូតាក់ទងទៅនឹងបាទបច្ចេកវិទ្យារថយន្តថ្មីសូមស្វាគមន៍ជាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះគឺខ្ញុំនឹងចែករំលែកតាក់ទងទៅនឹងរថយន្ត Lexusស្កាត់ខាត់ Lexus ដាក់បង្ហាញចេញ model UX ចំនួនថ្មីស៊េរីឆ្នាំ2025ប្រភេទកូនកាត់ Hybrid ដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាវីដេអូថ្មីសម្រាប់ប្រិយមិត្តនិងមិត្តទូរទស្សនិកជនដែលមិនទាន់បានជួយចុចប៊ូតុង Subscribe អាចចុចប៊ូតុង Subscribe នៅខាងក្រោមចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងសេចក្តីជូនដំណឹងថ្មីមុនគេជួយចែករំលែកជួយ like ហើយនិង comment ដើម្បីរិះគន់ស្ថាបនាផងដែរនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីបាទឆ្នាំសកល2023ចូល2024ដែលនឹងមកដល់ឆាប់ៗនេះខ្ញុំសូមគោរពជូនពរដល់ប្រិយមិត្តនិងមិត្តទូទាំងជនទាំងអស់គ្នាឲ្យជួបតែសំណាងល្អមានសុខភាពល្អមានសុវត្ថិភាពរាល់ពេលលោកធ្វើដំណើរទាំងទីជិតនិងទីឆ្ងាយបាទហើយសូមកុំភ្លេចចូលរួមប្របាត់ចរាចរណ៍លោកគុកនៅក្នុងប្រជាជនកម្ពុជាបាទស្រវឹងកំបាក់បកុំពិសាគ្រឿងស្រវឹងបើតាមប្រភពពីទីផ្សារបរទេសក្រុមហ៊ុនផលិតរថយន្ត Lexus បានធ្វើការដាក់បង្ហាញចេញនៅរថយន្ត Lexus UX 300ស៊េរីឆ្នាំ2025ប្រភេទកូនកាត់ Hybrid គ្រោងនឹងចេញលក់ជាផ្លូវការនៅក្នុងឆ្នាំ2024នៅទីផ្សារសហរដ្ឋអាមេរិកសម្រាប់ model 300H នេះត្រូវបានជំនួស model 250H ដំណើរការដោយម៉ាស៊ីនកូនកាត់ Hybrid transaxle ថ្មីធ្វើការរួមគ្នាជាមួយនឹងម៉ាស៊ីនសាំងចំណុះ 2.0L និង motor អគ្គិសនីចំនួន1ដែលអាចផលិតកម្លាំងបាន196សេសច្រើនជាងមុន15សេសជាប់ដោយប្រអប់លេខអូតូគួបជាមួយនឹងអាគុយថ្មីប្រភេទ lithium ជាមួយនឹងកម្រិតស៊ីប្រេងចន្លោះពី5ទៅ6លីត្រក្នុងរយៈចម្ងាយ100គីឡូម៉ែត្រ Lexus UX 300ចំនួនទី5នេះទទួលបានទូខ្លួនតុបតែងជាមួយនឹងពណ៌ថ្មីព្រមទាំងទ្វារក្លុបក្រោយបើកបិទដោយថាមពលអគ្គិសនីឬក៏ក្រវិសជើងក៏ដូចជាកុងទ័របង្ហាញព័ត៌មាន Digital ទំហំ8អ៊ីងនិងអេក្រង់កំសាន្ត Touch Screen ថ្មីទំហំ 12.3 អ៊ីងមិនត្រឹមតែប៉ុណ្ណោះសោតក៏ទទួលបាននូវកញ្ចប់សុវត្ថិភាព Toyota Safety System Plus 3.0 មកស្តង់ដារតែម្ដងប្រិយមិត្តនិងមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីរាប់អាននេះគឺជាព័ត៌មានខ្លីតាក់ទងទៅនឹងបាទរថយន្ត Lexus បាទ UX 300ស៊េរីឆ្នាំ2025បាទហើយរថយន្តនេះគឺជាប្រភេទរថយន្តកូនកាត់ Hybrid ផងដែរបាទសម្រាប់រថយន្តឆ្នាំ2025នេះគឺនឹងដាក់លក់នៅឆ្នាំ2024នេះហើយសម្រាប់ទីផ្សារសហរដ្ឋអាមេរិកបាទអរគុណចំពោះប្រិយមិត្តនិងមិត្តទូទាំងជនដែលចូលរួមតាមដានសន្តាប់និងទស្សនានៅព័ត៌មានបាទក៏ដូចជាវីដេអូរបស់ខ្ញុំថ្ងៃនេះបាទសារជាថ្មីម្ដងទៀតសូមគោរពជូនពរដល់ប្រិយមិត្តនិងមិត្តទូទាំងជនទាំងអស់គ្នាជួបតែសំណាងល្អមានសុខភាពល្អនិងមានសុវត្ថិភាពកុំភ្លេចជួបគ្នាជាមួយនឹងខ្ញុំបាទនៅព័ត៌មានក៏ដូចជាវីដេអូថ្មីបន្តទៀតសូមអរគុណ